ស្វាគមន៍ប្រិមិត្តមកកាន់ VOI Channel នៅនៅពេលនេះដែរខ្ញុំបាន VOI Channel សំណុំអារម្មណ៍ប្រិមិត្តមកស្ដាប់ជាមួយនឹងព័ត៌មានដែលតាក់ទងជាមួយនឹងព័ត៌មានកសានតែអត្ថបទរបស់ខ្ញុំមកក្នុងពេលនេះស្រឡាញ់ពេលចនស៊ីណារដ្ឋាភិបាលសំធ្វើជាអង្គរដ្ឋរបស់ក្រុម BTS តើប្រិមិត្តចង់នឹងថារឿងណាក៏បទកាយណាចិត្តទេសូមប្រិមិត្តតាមស្ដាប់ជាមួយនឹងខ្ញុំបានដូចតទៅជាថ្មីម្ដងទៀតអ្នកកលាការនឹងជាតារាសម្ដែង Hollywood ចនស៊ីណាបានបង្ហាញសេចក្តីស្រឡាញ់ក៏ដូចជាការគ្រប់គ្រងចំពោះ BTS ម្ដងទៀតហើយដោយថែមទាំងប្រាប់ថាចង់ថែមចង់មើលថែក្រុមដូចជាអង្គរៈរបស់ក្រុមទៀតនេះប្រិមត្តគឺជារូបរបស់ចនស៊ីណាតារាប្រុសកម្លាំងខ្លាំងរូបនេះបានបង្ហាញជាសាធារណៈពីទឹកចិត្តគ្រប់គ្រងរបស់ខ្លួនចំពោះក្រុម BTS កាលពីជាង5ខែមុនហើយថែមទាំងធ្លាប់បានបង្ហោះរូបជីហប់លើ Instagram ទៀតលើពីនេះចនថែមទាំងធ្លាប់បានលើកយក BTS មកនិយាយក្នុងបទសម្ភាសន៍មួយកាលពីពេលកន្លងទៅក្នុងនាមខ្លួនជា AOMY អ្នកគ្រប់គ្រង BTS នេះប្រិមត្តគឺជារូបភាពរបស់ក្រុម BTS ដែលជាតារាកង្រ៉េកូរ៉េហើយមានមុខមាត់យ៉ាងសង្ហាប្រិមត្តកាយវិការនិងទឹកចិត្តស្រឡាញ់ពិតជាមានពេញខ្លួន AOMY ម្នាក់នេះហើយវាក៏ជាមោទនភាពរបស់ក្រុមចម្រៀងបរោះ BTS ដែលគេបានការគ្រប់គ្រងនិងក្តីស្រឡាញ់ពីមនុស្សជាច្រើនមិនថាសាមញ្ញជនឬតារាល្បីៗឡើយបាទចឹងទេអត្ថបទរបស់ខ្ញុំម៉ែសូមបញ្ចប់តែប៉ុណ្ណេះតែមុននឹងបញ្ចប់សូមប្រិមិត្តកុំភ្លេចជួយចុច Subscribe និងសញ្ញារូបកណ្ដឹងរបស់ខ្ញុំម៉ែនៅខាងក្រោមសូមអរគុណសូមគោរពលា